La ilaha illallah Muhammadun Rasulullah alaihi salatullah wa alihi wal ahibba. Alhamdulillahi rabbil alamin wa salatu wa salamu ala ashrafil anbiya'i wal mursalin nabiyyina Muhammad wa ala alihi wa sahbihi ajma'in wa ba'd. Assalamu alaikum wa rahmatullahi wa barakatuh. Vi chi rueng thamada nou pe da jeung mien chivit ruh nou knong dunya keu chieh mon phot ampi ka sak lobong robas Allah subhanahu wa ta'ala pi pruh dunya vi mon maen chi kanlaeng dael jeung trou ruh nou doy sikdai sok doch nou knong akhirat Allah trong ban mien bantul tha alladhi khalaqal mauta wal hayata liyabluwakum ayyukum ahsanu amala trong hai neak dal bongkaet no sikdai slap ning ka ruh rien oy mien chivit dambei sa labong neak teang ok khnie tha ta no na mneak knong chomnao puon ni tveu amal lo chieng ke cheng no pe da trong ban prab rue ko mien bantul no knong kumpi alquran baep ni mien nei tha jeung chieh mon phot te ampi ka sa labong robas trong mok leu មកលើយើងដែលជានិរុះនៅក្នុងទុនយ៉ានេះអញ្ចឹងនៅពេលដែលមានការសាកល្បងកើតឡើងហេតុអីហេតុអីបានអល់ឡោះស៊ុបហានាហូវតាឡាសាកល្បងសាកល្បងគឺដោយសារតែយើងដែលជឿមនុស្សីកំពុងតែរស់នៅក្នុងអាឡាមទុនយ៉ានេះប្រព្រឹត្តនៅអវ័យមួយដែលមិនកប់បីនិងច្បាប់របស់ទ្រង់កំពុងតែធ្វើម៉ាស៊ីតនឹងទ្រង់ កំពុងតែមិនតាមសុណនះរបស់នប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំឬធ្វើតាមបទបញ្ជារបស់លោកចាស់ឲ្យឆ្ងាយអំពីការហាមប្រាមរបស់អល់ឡោះនិងនប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំចឹងទីអល់ឡោះស៊ុបហានាហូវតាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កូរ៉ានថាវ៉ាម៉ាអសាបកមិនសៃអាទីហ្វាមិននាហ្វសិកអវ័យដែលបានកើតឡើងទៅចំពោះអ្នកអំពីរឿងអាក្រក់អាក្រក់គឺវាមកអំពីអ្នក មានន័យថាគឺដោយសារអ្នកឯងណាហ្វាមិននាហ្វសិកមានន័យថាដោយសារការប្រព្រឹត្តរបស់យើងអញ្ចឹងបើយើងក្រឡេកមើលនៅក្នុងឌុនយ៉ាសពថ្ងៃយើងឃើញការម៉ាក់សៀតកាត់ឡើងជាច្រើនស្ទើរតែគ្រប់ប្រភេទនៅក្នុងការលក់ដូរនៅក៏ក្នុងការស្លៀកពាក់តេតតងជាមួយនឹងអោរ៉តនៅក្នុងការរស់ស៊ីតេតតងជាមួយនឹងហាឡាលវលហារ៉មតេតតងជាមួយនឹងការហូបចុក តាហាឡាលឬមិនហាឡាលតេតតងជាមួយនឹងការសឡំផ្សេងផ្សេងតេតតងជាមួយនឹងការរស់ស៊ីឬក៏ធ្វើអ្វីផ្សេងផ្សេងទៀតជាក់ស្ដែងម៉ាស៊ីតដែលធំបំផុតដែលវាចូលមកក្នុងភូមិហើយនឹងវារីករាលដាលដោយស្ទើរថារឿងនឹងគឺជារឿងធម្មតាគឺមានរហូតដល់អ្នកផឹកស្រានិងអ្នកសែកគ្រឿងញៀននឹង វាស្ទើរតែធម្មតានៅក្នុងភូមិនេះគឺជាម៉ាក់ស៊ីតដែលអល់ឡោះស៊ុបហានាហូវតាអាឡាមិនរៀបរាប់អញ្ចឹងនៅពេលដែលទ្រង់មិនរៀបរាប់ហើយទ្រង់បានរំលឹកយើងតាមរយៈការសាកល្បងនៅបលាអ្វីមួយដែលមានកើតឬក៏មាននៅក្នុងទុនយ៉ានេះអញ្ចឹងនេះគឺជាការអណត្តសូរអំពីទ្រង់មកចំពោះយើង ជាការអណត្តសូរអំពីទ្រង់មកចំពោះយើងចង់ឲ្យយើងតោបិតចង់ឲ្យយើងសារភាពសូមការអភ័យទោសអំពីទ្រង់ប្រឹងប្រែងក្នុងការធ្វើអ៊ីបាដាតចាស់ឲ្យឆ្ងាយអំពីអំពើម៉ាក់ស៊ីតដើម្បីរួចផុតទាំងបាឡានៅក្នុងទុនយ៉ានិងបាឡានៅក្នុងថ្ងៃអាខិរ៉ាត នេះគឺជាអ្វីដែលទ្រង់បានប្រាប់នៅក្នុងគម្ពីរអល់កុរអានដែលមានន័យថា "Wa anibu ila rabbikum wa aslimu la min qabli ay ya'tiyakumul 'adhab thumma la tunsarun" ចូលអ្នកទាំងអស់គ្នាវិលត្រឡប់ទៅកាន់ម្ចាស់របស់អ្នក "Wa aslimu la" ហើយនៅប្រគល់ខ្លួនរបស់អ្នកទៅចំពោះទ្រង់ មុនពេលដែលទីរន្តកម្មរបស់ទ្រង់បានមកដល់ពួកអ្នក ក្រោយមកពួកអ្នក នឹងមិនត្រូវបានគេជួយអញ្ចឹងទេបើសិនជាអល់ឡោះស៊ុបហានាហូវតាឡាអត់រំលឹក
មនុស្សម្នាក់ម្នាក់នឹងអាចភ្លើតភ្លើនទៅតាមអ្វីដែលខ្លួនកំពុងតែមានភ្លើតភ្លើនទៅតាមអ្វីដែលខ្លួនកំពុងតែសប្បាយជាហេតុធ្វើឲ្យគេភ្លេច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 រហូតដល់គេស្លាប់នៅក្នុងស្ថានភាពបែបហ្នឹងតើគេអាចយកអ្វីទៅជួយខ្លួនគេនឹងថ្ងៃក្រោយហើយអាសាបនៅក្នុងឌុនយ៉ានេះគឺគេអាចទទួលរងបានខ្លះខ្លះតាមរយៈការសាកល្បងរបស់អល់ឡោះស៊ុបហានាហូវតាអាឡារហូតដល់គេស្លាប់ តាគេយកអ្វីទៅជួយខ្លួនរបស់គេទ្រង់មិនមានបន្ទូលថាវ៉ាឡាតាមូទុនណៃឡាវ៉ាអន្តុមមូស្លីមូនចូលអ្នកកុំស្លាប់បើសិនជាស្លាប់ធ្វើយ៉ាងណាឲ្យអ្នកឯងស្លាប់នៅក្នុងស្ថានភាពអ្នកដែលមានអ៊ីម៉ានអ្នកដែលជាអ៊ីស្លាមពិតមែនថាយើងជាអ្នកអ៊ីស្លាមយើងជាអ្នកមានអ៊ីម៉ានក៏ប៉ុន្តែនៅពេលដែលមានម៉ាក់ស៊ីតនៅក្នុងខ្លួនរបស់យើងហើយយើងស្លាប់ គឺជាមិនផុតទេភ្លើងនរកអល់ឡោះស៊ុបហានាហូវតាអាឡាចឹងទីដោយការអនុសាសន៍អំពីទ្រង់ទ្រង់សាកល្បងយើងដើម្បីរំលឹកយើងឲ្យយើងធ្វើការតោបិតនិងសុំការអ៊ីស្តិហ្វារសុំការអភ័យទោសអំពីទ្រង់នាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាន់លោកបានមានប្រសាសន៍ថាយ៉ាអាយូហានណាសទូប៊ូអ៊ីឡាល់ឡោះវ៉ាស្តាហ្វីរូ فإني أستغفر الله فإني أتوب إلى الله وأستغفره في كل يوم 100 مرة អបណ្ដាមនុស្សជោអ្នកទាំងអស់គ្នាសារភាពនឹងសូមការអភ័យទោសអំពីទ្រង់អំពីអល់ឡោះស៊ុបហានាហូវតាអាឡាពិតប្រាកដថាខ្ញុំបានសារភាពនឹងសូមការអភ័យទោសអំពីទ្រង់ក្នុងមួយថ្ងៃ 100 ដងចឹងបាឡាដែលអល់ឡោះស៊ុបហានាហូវតាអាឡាដាក់មក វាមិនអាចដកទៅវិញបានទេលើកលែងតែតាមរយៈការតោបិតរបស់ទ្រង់លើកលែងតែតាមរយៈការតោបិតរបស់មនុស្សទៅចំពោះទ្រង់ដោយមានការសោកស្ដាយទៅលើអ្វីដែលខ្លួនបានប្រព្រឹត្តបញ្ឈប់នូវអ្វីដែលខ្លួនកំពុងធ្វើហើយនឹងប្រាជ្ញានៅក្នុងចិត្តថាមិនវិលត្រឡប់ទៅធ្វើអ្វីដែលខ្លួនបានប្រព្រឹត្តទើបអល់ឡោះស៊ុបហានាហូវតាអាឡាអាចដកបលា ដែលយើងកំពុងតែជួបប្រទេសនៅថ្ងៃណាមួយនោះប្រសិនបើមានការដឹងខ្លួនរបស់ទុតរបស់មនុស្សដែលនាំឲ្យគេធ្វើការតោបិតនិងប្រឹងប្រែងក្នុងការធ្វើអ៊ីបាដាតទៅចំពោះទ្រង់ហើយបើឡាបើសិនជាយើងកលេចមើលមួយជ្រុងយើងឃើញថាបើឡាវាគ្រាន់តែជារឿងទាំងឡាយណាដែលមានគ្រោះថ្នាក់ ដែលធ្វើឲ្យមនុស្សនឹងមានការសោកស្ដាយដែលធ្វើឲ្យមនុស្សនឹងមានការសោកសង្រេងនេះទៅយើងហៅបាឡាក៏ប៉ុន្តែនៅក្នុងហុគមអ៊ីស្លាមរបស់យើងបាឡាមិនមែនត្រឹមតែរឿងប៉ុណ្ណឹងទេផ្ទុយទៅវិញនៅក្នុងការសប្បាយរីករាយឬក៏ភាពមានបានឬក៏ការទទួលលាភនិងភាពចម្រុងចម្រើននៅក្នុងទ្រព្យសម្បត្តិវាក៏ជាបាឡាដែរ វ៉ាឡាណាបលូអគុំបិសរិវលខៃរិហ្វិតណាតានវ៉ាអ៊ីឡៃណាទូរយ៉ូនយើងបានសាកល្បងអ្នកទាំងអស់គ្នានេះជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាយើងសាកល្បងអ្នកទាំងអស់គ្នាដោយប្រការអាក្រក់មានន័យថាប្រការគ្រោះថ្នាក់តើអ្នកនឹងតោបិតឬក៏សារភាពមកចំពោះយើងឬក៏អត់នេះន័យនៅក្នុងអាយ៉ាត វលខៃរសាឡបងនឹងប្រការល្អដោយការសប្បាយរីករាយតើយើងចេះដឹងគុណទៅចំពោះទ្រង់តាមរយៈការធ្វើអ៊ីបាដាតផ្សេងៗការសន្តកោះការបរិច្ចាគឬក៏ការធ្វើល្អដាក់អ្នកដទៃដែរឬក៏អត់អល់ឡោះស៊ុបហានាហូវតាអាឡាសាឡបងតាមរយៈប្រការដែលល្អហ្វិតណាស់ ជាការសាកល្បងមួយវ៉ៃឡៃណាទូរយ៉ូនហើយអ្នកទាំងអស់គ្នានឹងវិលមកកាន់យើងមានន័យថាយើងសាកល្បងអ្នកទាំងអស់គ្នាដោយប្រការអាក្រក់ចាំមើលអ្នកទាំងអស់គ្នាសារភាពនឹងតោបិតមកចំពោះយើងឬក៏អត់យើងសាកល្បងអ្នកទាំងអស់គ្នាដោយប្រការល្អដោយផ្ដល់លាភសក្ការៈដោយភាពសប្បាយរីករាយជាការសាកល្បងមួយតើអ្នកឯងចេះដឹងគុណនឹងធ្វើការគោរពមកចំពោះយើងឬក៏អត់ វ៉ៃឡៃណាទូរយ៉ូនហើយពិតប្រាកដណាស់អ្នកទាំងអស់គ្នានឹងវិលមកកាន់យើងចឹងទេបើឡា
វាមិនមែនជារឿងមួយត្រឹមតែគ្រោះថ្នាក់ប៉ុណ្ណោះទេប៉ុន្តែបាឡាក៏ជាការមានបានឬក៏លៀបសការៈដែលយើងទទួលបាននឹងការសប្បាយរីករាយរបស់យើងផងដែរណាប៊ីយ៉ាសឡឡោះអាឡៃហ៊ីវ៉ាសឡាំលោកបានមានប្រសាសន៍ថាអ៊ីសារ៉ៃតឡោះយុទិលអាប់ម៉ាយុហិបអាឡាម៉ាស៊ីយ៉ាទីហ្វអាឡាំអិនណាម៉ាហ៊ូវ៉ាអ៊ីស្តិដរ៉ាជណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំលោកបានមានប្រសាសន៍ថា នៅពេលអ្នកឃើញអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបដិលឲ្យខ្ញុំណាមួយនៅអ្វីដែលគេពេញចិត្តទៅលើម៉ាក់ស៊ីតរបស់គេមានន័យថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាសម្របបំណងរបស់គេនៅក្នុងការធ្វើម៉ាក់ស៊ីតរបស់គេនេះហ្វាអ្លាំជូអ្នកដឹងអិនណាម៉ាហ៊ូវ៉ាអ៊ីស្តិដរ៉ាជពិតប្រកបណាស់រឿងនោះវាគឺជារឿងមួយ ដែលអល់ឡោះស៊ុបហានាហ្វវ៉ាតាអាឡាកំពុងតែបណ្ដោយខ្លួនរបស់គេពីព្រោះមនុស្សវាភ្លេចហើយក្នុងនោះណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំក៏បានសូត្រអាយ៉ាត់បន្តហ្វឡាម៉ានាស៊ូម៉ាឌុគីរូបីហ្វតហ្នាអាឡៃហ៊ីមអបវ៉ាបគុលលីឆៃហតតាអ៊ីហ្វារីហ៊ូប៊ីម៉ាអ៊ូទូអខឌណាហ៊ុមបាក់តាហ្វអ៊ីហ្ហុមមូប៊លីស៊ូន នៅពេលដែលពួកគេបានភ្លេចនៅអ្វីដែលគេបានរំលឹកពួកគេយើងបានបើកទ្វារនៅប្រការល្អល្អទាំងអស់ឲ្យពួកគេរហូតដល់ពួកគេសប្បាយនៅអ្វីដែលគេបានផ្ដល់ឲ្យពួកគេក្រោយមកយើងបានសាកល្បងពួកគេឬក៏បណ្ដោយពួកគេឬក៏អូសទាញពួកគេ ឲ្យឈានទៅដល់ចំណុចមួយដែលមហន្តរាយដោយពួកគេមិនដឹងខ្លួននៅពេលនោះពួកគេក៏អស់សង្ឃឹមនៅអ្វីដែលគេបានសង្ឃឹមនេះគឺជាអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡារំលឹកយើងតាមរយៈបាឡាមានន័យថាវាគឺជារ៉ហ្មាត់មានន័យថាវាគឺជាការអាណិតអសូរអំពីទ្រង់ដើម្បីចង់ឲ្យយើងទៅចូលសួគ៌ មិនចង់ឲ្យយើងចង់ទៅចូលទៅចូលនរកការរបស់ទ្រង់ចឹងទីក្នុងនាមយើងជាអ្នកមុអ្មីនជាអ៊ីស្លាមនៅពេលដែលមានបាឡាយើងត្រូវមានការសបរអត់ធ្មត់ទៅលើអ្វីដែលជាការសាកល្បងពីព្រោះយើងដឹងហើយនេះគឺជាការសាកល្បងរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាដោយយើងមិនត្រូវមានការត្អូញត្អែរឈឺចាប់អត់អ៊ីម៉ានណាបន្ទោសអ្នកនេះ ស្ដីអ្នកនោះជេអ្នកនេះទម្លាក់កំហុសទៅលើអ្នកនេះឬអ្នកនោះណាយើងត្រូវជៀសវាងផ្ទុយទៅវិញយើងត្រូវសបអត់ធ្មត់ទៅលើអ្វីដែលជាការសាករបស់ទៅជុំរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាដែលមានមកចំពោះយើងធ្វើយ៉ាងណាយើងត្រូវបង្កើននៅអ៊ីម៉ានរបស់យើងពីព្រោះណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំនៅពេលដែលគេសួរអំពីថាអ្នកណាទៅ ដែលជាអ្នកដែលទទួលបាឡាខ្លាំងជាងគេណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំបានប្រាប់ថាអលអំបៀសុមមសាលីហ៊ូនសុមអលអំសលអំសលហ្វលអំសលណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំនៅពេលដែលគេសួរអ្នកណាគេជាអ្នកទទួលរងនៅគ្រោះថ្នាក់ខ្លាំងជាងគេតេតោះជាមួយនឹងការសាកល្បងណាប៊ីបានប្រាប់ថាគឺបណ្ដាណាប៊ី ក្រោយមកពួកអ្នកដែលធ្វើល្អសាលេះសាលេះហ្នឹងអ្នកសាលេះសាលេះហ្នឹងជាអ្នកទទួលដូចអ្វីដែរអំបីយ៉ាទទួលតែតែទទួលបាឡាកាសាក់ល្បងពីអល់ឡោះស៊ុបហានាហ៍វ៉ាតាអាឡាក្រោយមកគឺអ្នកដែលដូចនោះហើយនិងអ្នកដែលដូចទៅនោះទៀតនេះគឺជាអ្វីដែលណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំបានប្រាប់ជាងណាប៊ីអាយូ គេដេញគេអត់លោកឲ្យគេអត់និកាគេដេញអត់ឲ្យនៅជិតកាបើតទៅនៅក្នុងអូនេះគឺជាហាលរបស់អំបីអំបីដោយយើងបានដឹងហើយអញ្ចឹងទេដើម្បីយើងក៏លេចមើលថាយើងគួរតោបិតឬមិនគួរតោបិតអល់ឡោះស៊ុបហានាហ៍វ៉ាតាអាឡាក៏បានមានបន្ទូលនៅក្នុងគម្ពីរអល់កូរ៉ានផងដែរថាកុលស៊ីរូហ្វិលអរឌីហ្វាន់ឌូរូកៃហ្វាកានអាកីបាទុលមុកាទ្ទីបីនជូនអ៊ីអែនដើរនៅលើផែនដី ហើយក្រឡេកមើលចុះថាលទ្ធផលរបស់អ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានាហ៍វ៉ាតាអាឡាបែបណាអញ្ចឹងយើងត្រូវតែពិចារណាទៅលើអាយ៉ាត់នេះប្រពន្ធរបស់នាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំក៏ធ្លាប់បានសួរនាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសឡាំផងដែរអានាហ្លីគូយ៉ារ៉ូស៊ូលឡោះវ៉ាហ្វីណាសាលេះយ៉ារ៉ូស៊ូលឡោះតើយើងមហន្តរាយដែរឬយ៉ាងម៉េច
bơ sân chi miên nó khnông dương nưng nẹ đại thôi lọ rư con nó khnông chấm náo phụ dương miên nẹ thôi lọ Nabi sallallahu alaihi wa sallam gọt man chlai tha nà bất bà gọt nè vi nâng trâu dương đè idha kathur al khabath nâu pê đà miên rương ạc rọ rư ông bơ mạ xịt nâng cạt làm chào cá nà ông bơ mạ xịt cạt làm chào vì chiếc mình phót tì nâu ca xa lạ bong rồi bỏ Allah subhanahu wa ta'ala chừng nâu pê đà ca xa lạ bong nâng mốc đòn vì nâng mình rực mốc lại mình tha nẹ thơ lọ rư nẹ mạ xịt cứ trâu tầng ọc nì nì cứ chìa vấy đà nà bí dương sallallahu alaihi wa sallam bàn prạc chừng nâu pê đà làm châu rùm nâu ká bỏ xa nâu pê nì cứ xông bằng chọc tài prân nè xông pi Allah subhanahu wa ta'ala thơ dàng nà ở dương tầng ọc nì sát nọc nông chùm nào nẹ đà xó bờ nẹ đà ruôi phót ọc pi chùm ngươi xem xìm thơ dàng nà ở dương bàn châu tục nông chùm nào nẹ châu xù rà gà nọc nông chùm nào bụ em bìa em bìa bụ xù hà đà nâng bụ xò lì hình wa billahi tawfiq wal hidayah wassalamu alaikum wa rahmatullahi wa barakatuh.